មុខអូនស្អាតម្លេះទេបងសួរចង់ដឹងកុំធ្វើមុខដូចជាខឹងព្រោះតែបងសំឡឹងឃើញស្រីរួមលោជាងគេអែចង់កេះមានមេក្រលែងទុនម្លេះទេខុសពីគេណាខ្លាំងខ្លៃបងគេបងចង់រួមបែស្រីរួមជាមួយនឹងចរណៃអត់ជប់សរសៃណាអូអ្នកទៀតមិនចូលមណែនំនួនព្រោះតែបងឃើញមាសស្ងួនពិនក្រលែងចរណៃអូខេបងមិនសរសើរស្រីសូមអូននាងកុំឆ្ងល់អីសូមអូនរួមបន្តមើលអូនយូសែនអូសាច់សៃនាងអូនក៏សតែកចិត្តបងណាពីស្រីអូនមែនណាទូអូនមិនស្រដីក៏បងមិនខឹងអូនស្រីសូមអូនកុំភ័យអីអូមិនភ័យទេចូលមកមួយបងមកមករកចេះអូនរៀងរាវដូចជាស្រីទៀវដូចជាទេពកញ្ញាបងចេះតែថាព្រោះតែដូចជីវ៉ាទៅបងស្នេហាស្នេហាតែស្រមៀមមកលែងមើលភូមិនេះគេរួមហួតដៃមិនថាបងតែស្រីឬក៏តាយាយអត់ចាក់បត់អីគឺថាមកជុំមកជុំខុនស្រីនេះនេះជាយាមតាមមើលស្រីដែលកូនមិនខ្វល់វែងធ្វើដូចស្រីមិនឃើញបងចាប់មកបងតាមអូនពីក្រោយខ្នងហាត់វេក៏ស្រស់នួនឡងធ្វើមិនឃើញបងបែបនេះអត់ឃើញមែនទេបងបាក់ចិត្តលើឆោវីព្រោះតែអូនជានារីដែលកុំរណាស់នួនឡងរមែនពេលអូនក្រឡែងដងម្ដងអូនធ្វើឲ្យអារម្មណ៍បងវល់វល់ហើយណាអូនស្រីខ្ញុំលុយបោះគេអ่ะ